ូលមកកាន់អេពីសូតទី7នេះសៃរឿងក៏បានកាត់ទៅកាន់អតីតកាលរបស់អូនមែលជាមួយនឹងក្រុមគ្រួសារកាលពេលនាងនៅពីតូចអូនមែលតែងតែបយោជើងលើមេឈើមើលបងប្រុសរបស់ខ្លួនលេអូនវឹកហាត់ជាមួយនឹងឪពុកជារៀងរាល់ថ្ងៃបើទោះបីជាការវឹកហាត់នឹងលំបាកយ៉ាងណាក៏ដោយក៏លេអូននៅតែខិតខំប្រឹងប្រែងដើម្បីឲ្យសមត្ថភាពរបស់ខ្លួនខ្លាំងដូចឪពុករបស់ខ្លួនចឹងចំណែកឯអូនមែលវិញនាងតែងតែត្រូវបានឪពុកស្ដីឲ្យជារៀងរាល់ថ្ងៃតាមរយៈឥរិយាបថរពើរពើរបស់នាងហើយមូលហេតុនឹងគឺដោយសារតែនាងមានចំណងចំណូលចិត្តចាប់អារម្មណ៍វឹកហាត់ដោយបងប្រុសរបស់ខ្លួនលេអូនដែរដែលនេះហើយប្រងសៃបរៀនតែងតែហាមខត់អូនមែលក៏ដូចជាព្រៀនបដាលនាងឲ្យធ្វើជានារីសពតក្នុងភ្នត់និយាយទៅអត់ឲ្យនាងញញៃនោះទេឲ្យធ្វើខ្លួនយ៉ាងណាឲ្យស័កសមជាព្រះនាងម្ចាស់ដែលនេះហើយអូនមែលតែងតែរអ៊ូរទាំដាក់ម្ដាយរបស់នាងជារៀងរាល់ថ្ងៃបើសិនជាអាចនាងមិនចង់កើតមកជាព្រះនាងនោះឡើយព្រោះនាងចូលចិត្តវិស័យវាយដំកັບចាក់កັບតិចតិចព្រោះខ្លាចអូនយំអីអញ្ចឹងទៅកាត់មកដល់ពេលឥឡូវវិញអបិខៃបារ៉ាចាប់ដើមគិតណាលើកនេះលែងឲ្យអូនមែលហួយខ្លួនទៀតហើយនិយាយទៅស៊ីទាំងកូនស៊ីទាំងឪតែម្ដងក៏ប៉ុន្តែអូនមែលអត់ខ្លាចនោះទេហើយថានាងនឹងកំចាត់អបិខៃបារ៉ានឹងដោយដៃទាំងពីររបស់នាងថែមទៀតដោយឃើញថាអូនមែលមើលទៅរៀងឆ្នាស់ឆ្នើមអញ្ចឹងអបិខៃបារ៉ាក៏ចាប់ដើមដោចិត្តព្រោះបើស៊ីអូនមែលស្រួលស្រួលទៅតែមួយម៉ាត់នឹងអស់ហើយអត់សប្បាយនោះទេអញ្ចឹងគេគឺចង់បលែងលេងជាមួយនឹងអូនមែលបន្តិចសិនមុននឹងលេបនាងចូលពោះក្រោយពីនិយាយរួចអបិខៃបារ៉ាក៏ចាប់ដើមប្រើធម្មពលរបស់គេវាសម្ដៅចំអូនមែលភ្លាមៗតែម្ដងបន្ទាប់ពីធ្វើមួយ skill នឹងហើយអូនមែលបានកត់សម្គាល់ដឹងយ៉ាងច្បាស់ថាវាគឺជា skill ឪពុករបស់នាងក៏ប៉ុន្តែវាមិនចម្លែកនោះទេព្រោះអបិខៃបារ៉ានឹងបានស៊ីដៃឪពុករបស់នាងហ៎អញ្ចឹងរាល់ធម្មពលក៏ដូចជា skill របស់ព្រះអង្គសៃបរៀនតែប្រមាណគឺបានចូលក្នុងខ្លួនរបស់អបិខៃបារ៉ាហ្នឹងហើយដោយឃើញថាមើលទៅឪពុកកូនទាំងពីរនឹងដូចយើងស្រឡាញ់គ្នាខ្លាំងពេកអបិខៃបារ៉ាក៏ចាប់ផ្ដើមនឹកឃើញកំណត់មួយគឺគេចង់ឲ្យអូនមែលនឹងងាប់ក្រុមធម្មពលឪពុករបស់ខ្លួនសិនមុននឹងគេលេបនាងចូលទៅក្នុងពោះនិយាយទៅអបិខៃបារ៉ានឹងសាហាវជូជាតិហ្មងហ៎កាន់មកខាងវរៈបរោះវរៈនារីទាំង3របស់យើងឯនេះវិញឥឡូវហ្នឹងពួកគេបានរួចខ្លួនចេញពីកុកអីតែមិនដឹងថាអបិសាន់សេហ្នឹងនាំគ្នាមកហោអីនៅក្នុងបន្ទប់ម្ចាស់ស្ត្រីឡាប៉មានោះទេនៅពេលហ្នឹងអូនណេតក៏ហៀងឆ្ងល់ដែរខែងយើងទៅវាយជាមួយនៅអបិខៃបារ៉ាហើយហើយមកនឹងធ្វើអីក៏ប៉ុន្តែអបិសាន់សេអត់ខ្វល់នោះទេនៅតែបន្តហូរហើកន្លែងគេនៅហ្នឹងបន្ទាប់មកអបិសាន់សេក៏បានពឹងឲ្យប្រូនីអឺប្រាជនាញកោះទៀះរបស់គេហ្នឹងកោះទូឲ្យគាត់មួយបន្ទាប់ពីប្រូនីអឺបានកោះទូនឹងហើយយើងឃើញថាប្រូសាន់សេរបស់យើងនឹងគឺបានមករកសភើកំណត់ហេតុរបស់ម្ដាយអូនមែលដែលមានឈ្មោះថាឡាប៉ាម៉ានឹងឯងកាន់មកខាងអូនមែលវិញឥឡូវនេះយើងឃើញថាអូនមែលត្រូវរវល់ខ្លាំងមែនទែនក៏ប៉ុន្តែនាងនៅតែបន្តឈរតតាំងជាមួយនៅអបិខៃបារ៉ានឹងអត់ព្រមចោះចាញ់ដល់ងាយងាយនោះឡើយដល់ចឹងទៅអបិខៃបារ៉ាក៏បានបន្តប្រើធម្មពលឪពុករបស់នាងវាធ្វើបាបនាងបន្តទៀតកំឡុងពេលដែលអូនមែលរបស់យើងប៉ាងខ្ទាតដួលដេកទៅនឹងដីហ្នឹងនាងក៏បាននឹកទៅដល់រឿងរ៉ាវកាបិតូតជាមួយនឹងបងប្រុសលេអូនកាលហ្នឹងអូនមែលក៏សម្គាល់ឃើញថាបងប្រុសរបស់ខ្លួនលេអូនហ្នឹងគឺខិតខំប្រឹងប្រែងវឹកហាត់ខ្លាំងមែនទែនទាំងដែលខ្លួនហ្នឹងអត់មានដងខាងវាយគ្នាតរិសោះចំពោះរឿងនេះលេអូនក៏ដឹងខ្លួនឯងដែរថាគាត់អត់ចូលចិត្តវាយគ្នានោះទេនិយាយទៅគាត់ដឹងថាអូនមែលហ្នឹងគឺមានដងវាយគ្នាខ្លាំងជាងគាត់ទៀតដែលហេតុនេះវាគ្មានជម្រើសទៀតនោះទេសម្រាប់លេអូនព្រោះគាត់កើតមកគឺជាកូនប្រុសហើយហ្នឹងអញ្ចឹងគាត់គឺត្រូវតែផឹងផាយវឹកហាត់ឲ្យខ្លាំងឲ្យដោយឪពុករបស់ខ្លួនដើម្បីការពារនគរដែនដីមួយនេះក្រោយពីបានយល់ពីទឹកចិត្តនៃការខិតខំប្រឹងប្រែងរបស់បងប្រុសរបស់ខ្លួនហើយអូនមែលក៏ចាប់ផ្ដើមមានកម្លាំងចិត្តងើបឡើងវិញក៏ប៉ុន្តែបងសៃបរៀនក៏បានប្រាប់កូនស្រីរបស់ខ្លួនថាប៉ណ្ណឹងបានហើយកុំខំប្រឹងតទៅទៀតព្រោះអបិខៃវរានឹងខ្លាំងណាស់កូនមែលឯងមិនជាដៃគូរបស់អបិខៃវរានឹងទេបើទោះបីជាឪពុករបស់នាងប្រាប់នាងយ៉ាងណាក៏អូនមែលអត់ព្រមចោះចាញ់នោះដែរដោយសារតែនាងគឺចង់ខិតខំប្រឹងប្រែងតស៊ូឲ្យដោយបងប្រុសរបស់នាងលេអូនចឹងពេលឮបែបនេះអបិខៃបារ៉ាក៏ចាប់ដើមសើចខ្លាំងខ្លាំងសើចយោសើចយោណាព្រោះគាត់គិតថាបើសិនបើជាគាត់បានស៊ីសាច់អូនមែលទៅមិនដឹងថាជីវិតគាត់មានន័យយ៉ាងណាទេនៅពេលនោះដែរអបិខៃបារ៉ាក៏ចាប់ដើមយល់ពីជីវិតទៅណាអរិញថាជីវិតនៅក្នុងអតីតកាលរបស់គាត់គឺគ្មានន័យតរិសោះក៏ប៉ុន្តែក្រោយពីគាត់បានមកដល់ពិភពមួយនេះជីវិតរបស់គាត់ប្រែជាមានន័យឡើងវិញរូបភាពក៏បានកាត់ទៅដល់អតីតកាលរបស់អបិខៃបារ៉ាហ្នឹងកាលពីមិនទាន់ឆ្លងភពមកខៃបារ៉ាគឺជាកូនអភិជនម្នាក់មានវ័យគ្រប់យ៉ាងក៏ប៉ុន្តែរបបរបស់ទាំងអស់នោះมันអាចធ្វើឲ្យខៃបារ៉ាសប្បាយចិត្តបាននោះទេនិយាយទៅប្រូខៃបារ៉ាថញថប់ជាមួយនឹងជីវិតអភិជនរបស់គាត់ខ្លាំងមែនទែនដោយគាត់គិតថាជីវិតរបស់គាត់ហួសនៅដូចស្លាប់អញ្ចឹងអាចឹងបានដូចពាក្យគេនិយាយមែនមានវ័យគ្រប់យ៉ាងហើយมันវាគាត់ថាសប្បាយចិត្តទេណារួចហើយនៅថ្ងៃមួយអបិខៃបារ៉ាក៏ចាប់ផ្ដើមបែកគំនិតចង់ស៊ីសាច់មនុស្សអានេះដោយវាថានៅពេលដែលយើងមានអ្វីៗគ្រប់យ៉ាងទាំងអស់ចឹងហើយយើងបែកកំណត់ចង់សាករបស់ថ្មីថ្មីអីចឹងណានៅពេលហ្នឹងអបិខៃបារ៉ាក៏ចាប់ផ្ដើមយកសោមចាក់អ្នកបម្រើស្រីម្នាក់ដើម្បីហែកសាច់ស៊ី
ក៏តែក៏ត្រូវបានអ្នកបម្រើប្រុសប្រមាណអ្នកទៀតខាត់គាត់តាន់បើយើងមើលទៅកាន់ជីវិតរបស់ខៃវរាពេលហ្នឹងដូចជាមនុស្សដែលមានសំណាងអញ្ចឹងក៏តែសម្រាប់ខៃវរាគាត់បែរជាគិតថាគាត់អត់មានសេរីភាពតរិសោះដូចជាសត្វជាប់នៅក្នុងទ្រុងអញ្ចឹងនិយាយទៅគ្រាន់តែគេអត់ឲ្យគាត់ស៊ីសាច់មនុស្សសោះគាត់បែរជាគិតអញ្ចឹងដែរនៅតាមផ្លូវអាពេខៃវរាក៏បានចេះកំហឹងយ៉ាងចាស់ដៃទៅលើជនណាថាម្នាក់រួចហើយគាត់ក៏បានគិតថាខ្លួនគាត់នឹងគឺជាមនុស្សដែលកំសត់ជាងគេបំផុតនៅក្នុងពិភពលោកមួយនេះថែមទៀតនៅពេលហ្នឹងភ្លាមនោះដែរក៏ស្រាប់តែមានឡានកុងតឺន័រមួយបានបើកមករកបុកគាត់ពេលឃើញដូចនេះអាប៉េខៃបារ៉ាក៏ចាប់ផ្ដើមញញឹមដាក់ឡានកុងតឺន័រហ្នឹងពោពេញទៅដោយភាពសប្បាយរីករាយទាំងអស់នេះហើយគឺជាដើមហេតុដែលធ្វើឲ្យខៃបារ៉ាឆ្លងភូមិដរទីនេះហើយទទួលបានធម្មពលស៊ីនឹងឯងនិយាយទៅជីវិតរបស់ខៃបារ៉ាពេលនេះគឺមានន័យខ្លាំងណាស់ដោយគាត់គឺចង់ស៊ីអីក៏បានដែរមិនត្រឹមតែប៉ុណ្ណោះនៅពេលដែលគាត់ស៊ីហើយគាត់ថែមទៅបានធម្មពលរបស់គេថែមទៀតក្រោយពីបានប្រាប់រឿងរ៉ាវរបស់ខ្លួនហើយខៃបារ៉ាក៏ចាប់ផ្ដើមប្រើមាត់បីសាយរបស់គេនឹងលេបយកអូនមែលចូលទៅក្នុងពោះតែម្ដងប៊ីនឹងត្រូវអប៉ែកខៃបារ៉ាលេបចូលទៅហើយនឹងភ្លាមនោះប្រូសិនសេក៏បានមកជួយស្កាត់ពីមុខអូនមែលតន់រួចហើយប្រូសិនសេក៏បាននិយាយថាប្រវត្តិជីវិតរបស់អប៉ែកខៃបារ៉ានឹងគឺចង្រៃខ្លាំងមែនទែនមិនសមឲ្យមនុស្សស្ដាប់ទេសមតែឲ្យឆ្កែស្ដាប់ល្អជាងយើងឃើញថាធម្មពលមាត់បីសាយរបស់អប៉ែកខៃបារ៉ានឹងអត់ហ៊ានខំប្រូសិនសេបើយើងទៅតែសោះហើយអប៉ែកខៃបារ៉ាក៏រៀងឆ្ងល់ដែរថាហេតុអីបាននិយាយទៅជាបែបនេះព្រោះតាំងពីដើមមកគាត់អត់ដែរជួបបញ្ហាអញ្ចឹងទេណាគេក៏គាត់អាចស៊ីបានតែទាំងអស់ហ្នឹងរួចហើយអូនណេតក៏បានប្រាប់ឲ្យប្រូសិនសេប្រើធម្មពលពិសេសរបស់គាត់ចាត់ការអប៉ែកខៃបារ៉ានឹងឲ្យលឿនទៅព្រោះធម្មពលរបស់ប្រូសិនសេនឹងអាចបញ្ជូនពួកអ៊ីសាកៃឲ្យត្រឡប់ទៅពិភពលោកដើមវិញបានដោយការសរសេរសាច់រឿងរបស់គេក៏ប៉ុន្តែអប៉ែកសិនសេរបស់យើងក៏បានបកកាយព្រោះសាច់រឿងរបស់អប៉ែកខៃបារ៉ានឹងវាអន់ខ្លាំងពេកវាកពីខ្លាំងពេកអត់សមឲ្យគាត់សេនោះទេនិយាយទៅវាមិនដែលជីវិតកើតមកសកូនអភិជនហើយគ្រាន់តែគេអត់ឲ្យស៊ីសាច់មនុស្សសោះក៏រៀងបែកស្លុយដែរដល់យ៉ាងទៅតប៉ែដែរហ្នឹងអាដោយឃើញថាអប៉ែកសិនសេនិយាយមើងងាយឌឺដងគាត់បែបនេះអប៉ែកខៃបារ៉ាក៏ចាប់ដើមខឹងខ្លាំងមែនទែនរួចហើយចំហាយធម្មពលនៃកំហឹងរបស់គេក៏បានធ្វើឲ្យគ្រប់គ្នាផ្ទុះប៉ើងឡើងពេញហ្នឹងក្រោយពីស្ថានភាពស្ងប់ស្ងាត់បន្តិចអូនមែលក៏ចាប់ផ្ដើមស្វែងយល់ដឹងពីកំហុសរបស់ខ្លួននិយាយទៅប៉ះសិនបើជានាងស្ដាប់តាមឪពុករបស់នាងនិងមិត្តរបស់ខ្លួនម្ល៉ោះហើយគ្រប់គ្នានឹងមិនជួបព្រឺអក្រក់បែបនេះនោះឡើយដហេតុនេះអូនមែលមានការអន់ចិត្តជាមួយនឹងខ្លួនឯងជាខ្លាំងក៏ដោយសារតែនាងចេះរឹងរូសខ្លាំងពេកទើបបង្កឲ្យមានរឿងរ៉ាវទាំងអស់នឹងកើតឡើងភ្លាមនោះប្រូសិនសេក៏បានមកលួងនាងកុំឲ្យយំតទៅទៀតរួចគាត់ក៏បានទិញសភៅដែលគាត់បានសរសេរតាក់ទងជាមួយនឹងសាច់រឿងរបស់អូនមែលនឹងយកមកឲ្យអូនមែលអានព្រោះគាត់បានសង្ខេបវាចប់ហើយតាមរយៈសាច់រឿងដ៏កំសត់របស់អូនមែលនេះដែរប្រូសិនសេបានដឹងយ៉ាងច្បាស់ថាអូនមែលគឺនៅសល់ក្តីសង្ឃឹមមួយទៀតយើងឃើញថានៅពេលដែលអូនមែលបើកសភៅនឹងទៅធម្មពលនៅក្នុងសភៅនឹងក៏ចាប់ផ្ដើមបញ្ចេញឡើងហើយអូនណេតក៏បានកត់សម្គាល់ឃើញថាអានឹងនេះគឺជាធម្មពលពិសេសរបស់ប្រូសិនសេទៅវងឡើយអូនណេតគិតថាធម្មពលពិសេសរបស់ប្រូសិនសេនឹងមានឥទ្ធិពលតែចំពោះពួកអ៊ីសាកៃតែប៉ុណ្ណោះតែឥឡូវនេះវាក៏មានឥទ្ធិពលចំពោះមនុស្សធម្មតាដែរនៅពេលហ្នឹងប្រូសិនសេក៏បានរៀបរាប់ប្រាប់អូនមែលថាតាមរយៈដែលគាត់បានសិក្សាស្វែងយល់ពីខ្សែជីវិតរបស់អូនមែលនឹងគឺមានបញ្ហាធំធំចំនួន2នៅក្នុងខ្លួនរបស់អូនមែលទី1គឺជាបញ្ហាឪពុករបស់នាងដែលចង់ឲ្យនាងធ្វើជាមនុស្សសាមញ្ញធម្មតាម្នាក់ទី2គឺជាបញ្ហាដែលអូនមែលចង់ធ្វើជាអ្នកចម្បាំងដើម្បីជំនួសតំណែងបងប្រុសរបស់ខ្លួនលេអនតាមរយៈបញ្ហាទាំង2នេះហើយវាបានធ្វើឲ្យអូនមែលរបស់យើងនឹងចាប់ផ្ដើមបាត់បង់ម្ចាស់ការក្នុងខ្លួននិយាយទៅអត់ដឹងថាត្រូវធ្វើអីឲ្យប្រកបនោះទេដែលនេះហើយប្រូសិនសេក៏បានឲ្យអូនមែលនឹងរំលឹកទៅដល់ពាក្យសម្ដីម្ដាយរបស់នាងដែលបានដាស់តឿននាងកន្លងមកពេលឮអញ្ចឹងអូនមែលក៏ចាប់ផ្ដើមភញាក់ខ្លួនភ្លាមតែម្ដងនៅពេលនោះម្ដាយរបស់អូនមែលបានប្រាប់អូនមែលថាជីវិតរបស់យើងគឺជារបស់ខ្លួនឯងបើមិនជាយើងស្រឡាញ់អីចូលចិត្តអីយើងធ្វើតាមបេះដូងរបស់យើងទៅអត់មានអ្នកណាម្នាក់អាចខាត់ខាំងយើងបានទេក៏ប៉ុន្តែអូនមែលក៏បានបញ្ជាក់ថាលោកប៉ាមិនអនុញ្ញាតឲ្យនាងធ្វើជាអ្នកចម្បាំងនោះទេពេលឮអញ្ចឹងអ្នកម្ដាយក៏ចាប់ផ្ដើមអស់សំណើចហើយថាឲ្យអូនមែលនឹងធ្វើទៅឲ្យតែគិតថាស័ក្តិសមជាមួយខ្លួនចាំអ្នកម្ដាយជួយបញ្ចុះបញ្ចូលលួងលោមឪពុកឲ្យនិយាយទៅវាគឺជារឿងធម្មតាទៅហើយឪពុកម្ដាយណាក៏ចង់ឃើញកូនខ្លួនឯងសុខចិត្តដែរបន្ទាប់ពីបានរំលឹកទៅកាន់រឿងរ៉ាវទាំងអស់ហ្នឹងហើយអូនមែលក៏ចាប់ផ្ដើមភញាក់ខ្លួនថែមមួយកម្រិតទៀតបន្ទាប់មកប្រូសិនសេក៏បានឲ្យអូនមែលជ្រើសរើសទៅថារវាងចង់ខ្លាយទៅជាវិញ្ញាណតាមឪពុករបស់ខ្លួនឬក៏ចង់ខ្លាយទៅជាអ្នកចម្បាំងចំនួនតំណែងរបស់បងប្រុសលេអនក៏ប៉ុន្តែប្រូសិនសេក៏បានបញ្ជាក់ប្រាប់អូនមែលថាក្នុងកៅផ្នែករបស់គាត់ពេលនេះមើលឃើញអូនមែលគឺជាអូនមែលមិនមែនជាវិញ្ញាណទេពេលឮអញ្ចឹងអូនមែលក៏ចាប់ដើមភញាក់ខ្លួនមែនតើណៃហើយនាងក៏បានស្វែងរកចម្លើយសម្រាប់ខ្លួនឯងឃើញបន្ទាប់ពីហ្នឹងអាប៉ែកខៃវរាក៏បានដើរមករកអូនមែលណាដើម្បីចង់ស៊ីអូនមែលមុនគេស្របពេលជាមួយនឹងនាងដែរប្រូសិនសេក៏បានឲ្យអូនមែលក្រោកឈរឡើងដើម្បីបញ្ចប់សាច់រឿងរបស់នាងដែលគាត់បានសរសេរឲ្យនៅពេលហ្នឹងដែរយើងក៏បានឃើញថារាងកាយរបស់អូនមែលក៏ចាប់ផ្ដើមបញ្ចេញពន្លឺធម្មពលចែងចាំងខ្លាំងមែនទែន
ពេលឃើញចឹងព្រះអង្គមានការភ្ញាក់ផ្អើលជាខ្លាំងហើយទ្រង់ក៏បានកត់សម្គាល់ដឹងថាវាគឺជាប្រភពធម្មពលនៃ Divine Beast ដែលជាធម្មពលខ្លាំងជាងគេប្រចាំតកូលរាជវង្សចំពោះរឿងនេះមិនមែនថាព្រះអង្គសៃបរៀនយើងអត់ដឹងនោះទេដោយកាលពីក្មេងលេអនក៏បានឃើញអូនមែលមានធម្មពលនឹងដែរក៏ប៉ុន្តែអូនមែលក៏បានប្រាប់លេអននឹងកុំឲ្យប្រាប់រឿងនឹងទៅកាន់លោកប៉ាអីខ្លាចលោកប៉ាអត់សប្បាយចិត្តពីព្រោះលោកប៉ាអត់ចង់ឲ្យនាងហាត់វិជ្ជាគុននោះឡើយចាត់តាំងពីពេលនោះមកធម្មពលមួយនឹងក៏បានកប់ទុកនៅក្នុងខ្លួនរបស់អូនមែលមកដល់ពេលនេះព្រះអង្គសៃបរៀនមានការសោកស្ដាយជាខ្លាំងពីកំហុសរបស់ខ្លួនព្រោះគាត់បានលាក់បាំងរឿងនេះដើម្បីបញ្ជាកុំឲ្យអូនមែលមានគ្រោះថ្នាក់រួចហើយនៅពេលដែលអពខៃវរាឃើញអូនមែលបើយើងកំពុងតែវេកធម្មពលអញ្ចឹងគេក៏ចាប់ផ្ដើមនិយាយសើចចំអកទៅកាន់អូនមែលណាព្រោះបើគិតមើលទៅវាប្រៀបដូចជាសាច់រឿងនៅក្នុងរឿងកុនអញ្ចឹងដោយតួអង្គចិត្តល្អអាចវេកធម្មពលបានហើយអាចយកឈ្នះតួអង្គចិត្តអាក្រក់បានអញ្ចឹងមែនគួរឲ្យអស់សំណើចខ្លាំងណាស់កិតទៅវាមិនអាចទៅរួចនោះទេដែលថាអូនមែលនឹងអាចយកឈ្នះគេបានពីព្រោះថាអូនមែលនឹងគឺគ្រាន់តែជាចំណីសម្រាប់តែគេស៊ីតែប៉ុណ្ណោះក៏តែប្រសិនទេបើយើងក៏បានអុចបរិយម្ដាមយកមកជក់យ៉ាងសង្ហាហើយតបទៅវិញថាបើទោះបីជាមនុស្សយើងធ្លាក់មកដល់ចំណុចសូន្យហើយក៏ដោយក៏គេនៅតែអាចបន្តស្វែងរកក្តីសង្ឃឹមដ៏តូចមួយក្នុងការបន្តទៅមុខទៀតបានដែរអញ្ចឹងប្រសិនទេក៏បានប្រាប់ឲ្យអពខៃវរានឹងកុំទាន់អាមានអំណួតខ្លាំងពេកបន្ទាប់មកយើងឃើញថាអូនមែលក៏ចាប់បដាមិនចេញធម្មពលរបស់នាងចេញមកអីរួចហើយនាងក៏បានស្ទុះចូលទៅវិញប្រហែលអពខៃវរានឹងលឿនលឿនតែម្ដងចំណែកអពខៃវរាវិញគេក៏បានប្រើធម្មពលឪពុករបស់អូនមែលតែប្រមាណមកទប់ទល់ជាមួយនឹងអូនមែលវិញនៅពេលហ្នឹងយើងឃើញថាល្បឿនរបស់អូនមែលគឺលឿនខ្លាំងមែនទែនអពខៃវរាអត់អាចរងពីការវិវាទរបស់អូនមែលបានទេរួចហើយអូនមែលក៏ចាប់ផ្ដើមបញ្ចេញ skill ultimate របស់នាងចេញមកហើយណាដោយ technique នឹងដែរគឺមានឈ្មោះថា The King Fang តាមរយៈបច្ចេកទេសនេះដែរអូនមែលក៏អាចធ្វើស៊ីអពខៃវរានឹងបានសម្រេចក៏ប៉ុន្តែនាងក៏បានអស់កម្លាំងដួលសន្លប់នៅលើដៃឪពុករបស់ខ្លួនរួចហើយអូនណេតក៏បានប្រើវេទមន្តជួយព្យាបាលឲ្យអូនមែលចំណែកឯព្រះអង្គសៃវរៀនវិញនៅពេលហ្នឹងព្រះអង្គក៏បានដឹងថាអពសិនសេនឹងបានលួចយកសភុកំណត់ហេតុរបស់ម្ចាស់ស្ត្រីឡាប៉ាម៉ាយកមកមើលតែថាលើកនេះព្រះអង្គអត់បានយកទោសទណ្ឌអីអពសិនសេនឹងទេក៏ដោយសារតែគាត់បានជួយកូនស្រីរបស់ទ្រង់ក៏ប៉ុន្តែព្រះសិនសេក៏បានប្រាប់ថាគាត់អត់បានជួយណាគេទេអ្វីដែលគាត់ធ្វើតែប្រមាណហ្នឹងគឺគាត់គ្រាន់តែចង់សរសេរសភៅរបស់គាត់តែប៉ុណ្ណោះមិនតន់សប្បាយចិត្តបានប្រមាណផងភ្លាមនោះអពខៃបារាក៏បានងើបឡើងវិញជាមួយនឹងរូបរាងកាយបិសាចពេលឃើញអញ្ចឹងគ្រប់គ្នាមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះមុនហ្នឹងគេគិតថាអូនមែលយើងបានកម្ចាត់ខៃបារានឹងហើយហើយក៏ប៉ុន្តែអពខៃបារាក៏ប្រាប់ការពិតថាមូលហេតុដែលគេអាចងើបឡើងបានវិញបែបនេះគឺដោយសារតែគេបានលួចស៊ីសាច់របស់ស្ដេចបិសាចចឹងហើយឥឡូវហ្នឹងធម្មពលរបស់គេប្រៀបបានទៅនឹងធម្មពលរបស់ស្ដេចបិសាចអញ្ចឹងនៅពេលហ្នឹងគ្រប់គ្នាមានការគៀងជាខ្លាំងបើសិនបើជារឿងហ្នឹងចឹងមែននោះពួកគេប្រកាសជាយ៉ាប់ជាមិនខានរួចហើយអពខៃបារាក៏បានសម្រេចចិត្តស៊ីពួកគេម្ដងម្នាក់ម្ដងម្នាក់ឲ្យអស់តែម្ដងក៏ប៉ុន្តែភ្លាមនោះអ្វីដែលយើងនឹកស្មានមិនដល់ក៏បានកើតឡើងគឺថាក្បាលរបស់អពខៃបារាហ្នឹងក៏បានដាច់ចេញពីស្មាភ្លាមភ្លាមតែម្ដងដោយវាគឺជាស្នាដៃរបស់វ៉ាដាលីដែលជាកូនស្រីរបស់ស្ដេចបិសាចនឹងឯងពេលឃើញអញ្ចឹងអាដាច់ក្បាលអញ្ចឹងហើយអពខៃវរានៅឆ្លៀតនិយាយឌឺដងវត្តលាទៀតដោយគេបាននិយាយថាសាច់ឪពុករបស់វត្តលានឹងគឺពិតជាឆ្ងាញ់ខ្លាំងមែនទែនមិនត្រឹមតែប៉ុណ្ណោះអពខៃវរានឹងថែមតែបានរៀបរាប់ពីរបៀបដែលគេបានសម្លាប់ឪពុករបស់នាងនឹងយ៉ាងសាហាវខូខើថែមទៀតពេលឮអញ្ចឹងអូនវត្តលាគឺពិតជាធំលែងបានហើយនាងក៏បានប្រើធម្មពលរបស់នាងមួយទំហំបាញ់សម្ដៅទៅចំក្បាលរបស់អពខៃវរានឹងឡើងលាយຫມត់ខ្ទេចតែម្ដងនៅពេលហ្នឹងគ្រប់គ្នាមានការភ្ញាក់ផ្អើលជាខ្លាំងពីព្រោះថាធម្មពលរបស់វត្តលានឹងគឺសាហាវខ្លាំងមែនទែននិយាយទៅធម្មពលរបស់អូនវត្តលានឹងស្រៀងធម្មពលកោចោដែរបាញ់ដាច់ឡើងមកម៉ែបក៏ប៉ុន្តែដូចយើងដឹងស្រាប់ហើយអពសិនសេក៏បានដើរមកសួរសុខទុក្ខអូនវត្តលាធម្មតាព្រោះពួកគេធ្លាប់ជួបគ្នាម្ដងហើយហ៎ហើយថាកែវភ្នែករបស់អូនវត្តលានឹងនៅតែកំសត់ដដែលពេលឃើញអញ្ចឹងអូនវត្តលាមានការភ្ញាក់ផ្អើលជាខ្លាំងមិននឹកស្មានថាអពសិនសេនឹងនៅរស់អញ្ចឹងសោះរួចហើយប្រសិនសេក៏បានព្យាយាមសួរអូនវត្តលាថាអារម្មណ៍ល្អវិញនៅពេលដែលបានសងសឹកឲ្យឪពុករបស់ខ្លួនអញ្ចឹងហើយក៏ប៉ុន្តែអូនវត្តលាដូចរៀងមានអារម្មណ៍ថាចម្លែកចម្លែកអត់បានឆ្លើយតបទៅកាន់អពសិនសេនឹងវិញទេព្រោះមើលទៅអពសិនសេនឹងដូចរៀងបែកដល់ចឹងទៅអូនវត្តលាក៏បានសម្រេចចិត្តចាក់ចេញទៅខ្ជិលឆ្លោះជាមួយនឹងអពសិនសេនឹងច្រើនចាំសម្រាប់អពសិនសេនឹងនៅពេលក្រោយនៅពេលហ្នឹងប្រសិនសេរបស់យើងក៏បានកត់សម្គាល់ឃើញថាកៅភ្នែករបស់អូនវត្តលានឹងនៅតែកំសត់ដដែលដូច្នេះហើយប្រសិនសេមានការចាប់អារម្មណ៍ទៅលើអូនវត្តលាជាខ្លាំងហើយក៏ថែតែចង់សរសេរសាច់រឿងរបស់វត្តលាថែមទៀតនៅថ្ងៃបន្ទាប់យើងឃើញថាប្រជាជនក៏ចាប់ដើមស្រាក់ដៃគ្នាជួសជុលទីក្រុងឡើងវិញណាមុននឹងចាក់ចេញអូនហ្វូនក៏បានអរគុណពួកគេណាដែលពួកគេបានជួយការពារទីក្រុងមួយនេះក៏ប៉ុន្តែអូនហ្វូនក៏បានសម្ដែងការសោកស្ដាយតិចដែរដែលអូនមែលមិនអាចព្រមដំណើរជាមួយនឹងពួកគេតទៅទៀតបានកាន់មកខាងអូនមែលនៅក្នុងវិមានឯនេះវិញ
ព្រះអង្គសៃបេរៀនក៏ចាប់ផ្ដើមឆ្ងល់ណាស់ថាហេតុអីបានជាអូនម៉ែលនៅក្នុងបន្ទប់របស់នាងចឹងនិយាយទៅព្រះអង្គក៏បានបញ្យល់ថានៅក្នុងវិមានមួយនេះវាអត់ស័ក្តិសមជាមួយនឹងកូនម៉ែលឯងទេវាស័ក្តិសមជាមួយនឹងពនាងជាងហើយគាត់ក៏បានប្រាប់ឲ្យអូនម៉ែលនឹងគួរតែរួមដំណើរជាមួយនឹងមិត្តរបស់នាងទៅកុំនៅកន្លែងនឹងទៀតអីពេលលឺចឹងអូនម៉ែលមានការភ្ញាក់ផ្អើលជាខ្លាំងមិននឹកស្មានថាព្រះបិតារបស់ខ្លួននិយាយកលិចកលុញចឹងសោះម្ដងឲ្យគេនៅម្ដងឲ្យគេទៅយេហ្មងយេនេះរួចហើយព្រះអង្គសៃបេរៀនក៏បានបញ្ជាក់ថានៅពេលដែលអូនម៉ែលនឹងបញ្ចប់ការផ្សងព្រេងហើយកុំភ្លេចត្រឡប់មកវិញផងឪពុករងចាំខនតលឿនចឹងភ្លាមអូនម៉ែលក៏បានដោះឈុតពនាងចេញផ្លោះប្រអួយលោតចេញមកក្រៅភ្លាមតែម្ដងមុននឹងចាក់ចេញអូនម៉ែលក៏បានបញ្យោជើងលើមេឈើដោយការវិនាងនៅក្មេងចឹងហើយនាងក៏ចាប់ផ្ដើមធ្វើការអរគុណទៅកាន់ឪពុករបស់ខ្លួនណាដែលបានអនុញ្ញាតឲ្យនាងទៅដោយអូនម៉ែលបានសន្យាជាមួយនៅឪពុករបស់ខ្លួនថានៅពេលដែលនាងផ្សងព្រេងហាត់វិជ្ជាគុណបានខ្លាំងហើយនាងនឹងត្រឡប់មកជួបលោកឪពុកវិញជាមិនខានពេលឃើញកូនស្រីកំហុសចាក់ចេញអញ្ចឹងព្រះអង្គសៃបេរៀនក៏ចាប់ផ្ដើមមានស្នាមញញឹមដោយគាត់សង្កេតថាអូនម៉ែលនឹងខិតខំព្យាយាមធ្វើអ្វីដែលខ្លួនស្រឡាញ់ឲ្យបានល្អតាមដែលនាងអាចធ្វើបានកាន់មកខាងគ្នាគ្នាប្រូសិនសេនេះវិញកំឡុងពេលដែលអូនអណេតជាមួយនឹងប្រូនីអឺអូសក្តាមឈូសរបស់ប៉ែសិនសេហ្នឹងអាប៉ែសិនសេក៏បានប្រាប់ឲ្យប្រូនីអឺហ្នឹងឈប់អូសគាត់ទៅមើលទៅប្រូនីអឺអូសគាត់ដូចអត់សូវស្រួលសោះនិយាយទៅប្រូនីអឺហ្នឹងអត់ទាន់អាចជំនួសដំណ័យអូនម៉ែលក្នុងការអូសក្តាមឈូសឲ្យគាត់បាននោះទេហើយមូលហេតុដែលប៉ែសិនសេនិយាយចឹងព្រោះគាត់ដឹងយ៉ាងច្បាស់ថាអូនម៉ែលវាគាត់ជាត្រឡប់មកវិញនិយាយមិនទាន់រួចពីវត្តផងភ្លាមនោះអូនអណេតជាមួយនឹងប្រូនីអឺក៏បានឃើញអូនម៉ែលហ្នឹងកំពុងតែរត់មកពីក្រោយពិតមែនហើយសាច់រឿងរបស់យើងក៏ត្រូវបានបញ្ចប់ទៅធំនឹងដូចគ្នាអូខេថ្ងៃនេះអ្នកនាងសាច់រឿងវីរៈបរិបបៃឆ្នាំរបស់យើងអេពីសូតទី7គឺត្រូវបានបញ្ចប់ទៅធំនឹងជាចុងក្រោយអរគុណដល់អ្នកនាងដែលបានតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បើសិនជាអ្នកនាងមិនទាន់បានធ្វើការជួយចុច Subscribe អត់មានទេសូមកុំភ្លេចធ្វើការជួយចុច Subscribe អត់មានម្នាក់មួយផងអូខេចឹងអេមីនមានតែប៉ុណ្្នឹងទេអរគុណច្រើនអ្នកនាងជម្រាបលាជួបគ្នានៅវីដេអូក្រោយ May the God bless you